ពាក្យសន្យាមិនបានធ្វើឲ្យចំណងនៃសេចក្តីស្រឡាញ់មាំស្វិតយឺនយូរទៅនោះឡើយផ្ទុយមកវិញគឺវានឹងឯងដែលធ្វើឲ្យមានការខកចិត្តនិងឈឺចាប់ខ្លាំងកាលបើអ្នកណាមួយនោះមិនបានរក្សានៅពាក្យសន្យានោះទេត្រូវចាំថាអ្វីៗដែលជាសង្ខារមានបច្ច័យតតែងសុទ្ធតែមានអាយុខៃគឺកំណត់អាយុត្រូវអស់ដូច្នេះត្រូវចម្រើននៅអនិច្ចសញ្ញាសច្ចធម៌ក្នុងលោកនេះគឺមិនមានអ្នកណាធ្វើអ្វីត្រូវត្រង់តាមចិត្តយើងគ្រប់រឿងនោះឡើយសេចក្តីអត់ធន់នឹងការព្យាយាមតែងនាំមកនៅរឿងល្អនាំមកឲ្យយើងពេញចិត្តកំហុសរបស់យើងអាចបង្រៀនឲ្យយើងឆ្លាតឡើងបានទាំងធ្វើឲ្យយើងយល់ដល់កំហុសនៃអ្នកដទៃហើយផ្ដល់ឱកាសកែខ្លួនឲ្យដល់អ្នកដទៃនោះបានយ៉ាងល្អទៀតផងត្រូវចេះជ្រើសរើសរូបារម្មណ៍ខ្លះមិនចាំបាច់មើលពាក្យខ្លះទុកឬចោលមិននិយាយពាក្យខ្លះមិនស្ដាប់កិច្ចការខ្លះមិនធ្វើមនុស្សខ្លះមិនគប់រឿងខ្លះមិនចាំបាច់គិតរឿងខ្លះទៀតមិនចាំបាច់ចងចាំឡើយសេចក្តីសុខរបស់មនុស្សយើងមិនស្មើគ្នាសំខាន់ត្រង់មានសតិរក្សាចិត្តគ្រប់គ្រងទ្វារទាំង8គឺទ្វារ6កាយទ្វារវចីទ្វារបូកគ្នាឡើង8ហើយត្រូវចេះជ្រើសរើសយកការងារល្អធ្វើប្រចាំជីវិតពិតជាសប្បាយចិត្តមែនចិត្តមនុស្សស្រកាលំបាកយល់ណាស់ចិត្តខ្លួនឯងច្បាស់លំបាកប្រដៅប្រពុតដីកាសង្ចារទុកនៅដឹងខ្លួនល្ងងខ្លៅទើបត្រូវសិក្សារបស់ថ្លៃណាស់មិនច្បាស់ថាល្អសិលទើបបវរល្អគ្រប់សិក្ខាសិលទ្រទ្រង់បានឋានមនុស្សទេពតាព្រះអង្គត្រាស់ថាសីលាភូមិជ័យភួយជន់ឆ្ងាញ់ណាស់មិនច្បាស់ប្រយោជន៍សមាធិដោយហោចមួយផ្លេតដល់ក្លីមានអានិសង្ឃឈ្នះកាមលោកីព្រមលោកបុរីអស់ក្តីទោមនស្សមានប្រាក់ច្រើនណាស់មិនច្បាស់ថាសុខបញ្ញាឃើញទុក្ខគ្រប់មុខទាំងអស់ព្រោះហេតុតណ្ហាលោកការងគ្រោះលះកាមសាងភ្នោះបួសលុះនិព្វាន